អ្នកនាំពាក្យក្រសួងយុតិធធម៌បានអះអាងថាការចោទប្រកាន់ពីការអនុវត្តច្បាប់លើក្រមសកម្មជនបរិស្ថានដែលសាលាដំបងរាជធានីភ្នំពេញទើបប្រកាសសាលក្រមពាក់ព័ន្ធនឹងការប្រមាថអង្គព្រះមហាក្សត្រជាលេសបិទបាំងកំហុសតែប៉ុណ្ណោះឆ្លើយតបទៅនឹងសហភាពអឺរ៉ុបប្រចាំនៅកម្ពុជាស្ថានទូតបរទេសនិងអង្គការមិនមែនរដ្ឋាភិបាលមួយចំនួនដែលបានចេញសេចក្តីថ្លែងការណ៍សម្ដែងការព្រួយបារម្ភលើការសម្រេចផ្ដន្ទាទោសក្រមសកម្មជនបរិស្ថានកាលពីពេលថ្មីៗនេះឯកឧត្តមចិនម៉ាលីនរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យនៃក្រសួងយុតិធម៌បានថ្លែងយ៉ាងដឹងនៅថ្ងៃនេះថាមុនឈានដល់ការសម្រេចរបស់សាលាដំបងរាជធានីភ្នំពេញក្នុងការផ្ដន្ទាទោសលើជនជាប់ចោទនោះគឺត្រូវផ្អែកទៅលើអង្គហេតុអង្គច្បាប់ជាពិសេសភស្តុតាងនិងការស៊ើបអង្កេតរបស់សមត្ថកិច្ចទើបឈានទៅដល់ការសម្រេចផ្ដន្ទាទោសអ្នកនាំពាក្យក្រសួងយុតិធម៌បានលើកឡើងនៅថ្ងៃទី4ខែកដានេះថាការលុបចេញសេចក្តីថ្លែងការណ៍ចោទប្រកាន់ជុំវិញសំណុំរឿងផ្ដន្ទាទោសសកម្មជនបដិថាននេះគឺគ្រាន់តែជាលេសដើម្បីបិទបាំងកំហុសពួកគេក៏ប៉ុន្តែនីតិវិធីផ្លូវច្បាប់មិនអាចជួយដល់ពួកគេបានទេមានតែការចូលរួមក្នុងដំណើរការក្នុងនីតិវិធីរបស់តុលាការទើបជាមធ្យោបាយការពារជនជាប់ចោទការចេញសេចក្តីថ្លែងការណ៍ចោទប្រកាន់វាគ្រាន់តែជាលេសដើម្បីបិទបាំងនូវកំហុសរបស់ខ្លួនក៏ប៉ុន្តែជាទឹកពីផ្លូវច្បាប់ជានីតិវិធីច្បាប់មិនអាចជួយដល់ពួកគេបានទេមានតែការចូលរួមក្នុងដំណើរការនីតិវិធីរបស់តុលាការហើយធ្វើការការពារតាមផ្លូវច្បាប់អានឹងទើបជាមធ្យោបាយតាមផ្លូវច្បាប់តែមួយគត់ក្នុងការការពារជនជាប់ចោទឯកឧត្តមចិនម៉ាលីននៅបានអះអាងទៀតដែរថាចំពោះសំណុំរឿងនេះមានតែមធ្យោបាយតាមផ្លូវច្បាប់តែមួយគត់ដែលជួយទៅដល់ជនជាប់ចោទគឺការចូលរួមក្នុងដំណើរការនីតិវិធីតុលាការបង្ហាញភស្តុតាងសក្ខីកម្មឲ្យបានរឹងមាំក្នុងការដោះបន្ទុករួចពីបទចោទដែលសមត្ថកិច្ចមានឬបន្តប្តឹងទៅសាលាឧទ្ធរណ៍តែប៉ុណ្ណោះបាទជាគោលការណ៍ច្បាប់ការប្រកាសគាំទ្រសកម្មជនឲ្យប្រឆាំងទៅនឹងវិធានការច្បាប់នេះមិនមែនជាមធ្យោបាយតាមផ្លូវច្បាប់ក្នុងការការពារដល់ជនជាប់ចោទទេណាហើយការសម្រេចផ្ដន្ទាទោសនេះគឺជាការអនុវត្តច្បាប់ដោយបែកលើអង្គហេតុអង្គច្បាប់នឹងមានមូលដ្ឋានរឹងមាំច្បាស់លាស់តាមរយៈការសើបអង្កេតរបស់សមត្ថកិច្ចដែលឈានទៅដល់ការផ្ដន្ទាទោសអញ្ចឹងទេមធ្យោបាយតាមផ្លូវច្បាប់តែមួយគត់ក្នុងការជួយដល់ជនជាប់ចោទគឺការចូលរួមក្នុងដំណើរការនីតិវិធីរបស់តុលាការធ្វើការការពារខ្លួនតាមផ្លូវច្បាប់ណាបង្ហាញភស្តុតាងសក្ខីកម្មឲ្យបានរឹងមាំក្នុងការដោះបន្ទុកទៅនឹងបទចោទដែលសមត្ថកិច្ចមានណាដើម្បីធ្វើការដោះបន្ទុកហើយចំណាយការចេញស្ដីថ្លែងការចោទប្រកាន់យ៉ាងណានោះมันមានឥទ្ធិពលទៅលើតុលាការហើយក៏มันអាចជួយដល់ជនជាប់ចោទដែលជាសកម្មជនទាំងអស់នោះបានដែរនេះផ្អែកទៅលើរដ្ឋធម្មនុញ្ញនិងនីតិវិធីច្បាប់របស់កម្ពុជាបាទហើយអាចបញ្ជាក់បន្ថែមតិចទៀតថាការចោទប្រកាន់និងសម្ដែងផ្ដន្ទាទោសសកម្មជនទាំងអស់នេះមិនមែនដោយសារតែអ្នកទាំងអស់នោះជាសកម្មជនហើយបានអនុវត្តនូវសិទ្ធិសេរីភាពរបស់ខ្លួនតាមផ្លូវច្បាប់នោះទេកន្តបន្តែការផ្ដន្ទាទោសនេះគឺដោយសារតែអ្នកទាំងនោះបានធ្វើសកម្មភាពល្មើសច្បាប់ណាដែលសមត្ថកិច្ចគេមានភស្តុតាងមូលដ្ឋានរឹងមាំច្បាស់លាស់ហើយដែលតុលាការបានដំណើរការនីតិវិធីយ៉ាងត្រឹមត្រូវផ្អែកលើអង្គហេតុអង្គច្បាប់ឈានទៅដល់ការចាត់ប្រកាន់និងការផ្ដន្ទាទោសអញ្ចឹងអ្វីដែលអាចពួកគេអាចធ្វើបន្តបានតាមផ្លូវច្បាប់និងនីតិរបស់តុលាការនោះគឺការការពារខ្លួនតាមផ្លូវច្បាប់ណាដែលអាចដែលធ្វើការប្តឹងតវ៉ាហើយត្រូវខិតខំស្វាស្វែងប្រម៉ែប្រមូលភស្តុតាងសក្ខីកម្មមូលដ្ឋានដែលបានរងមកក្នុងការដោះបន្ទុកតតាំងនៅបាត់ចោតនេះជាអ្វីដែលពួកគេអាចធ្វើបានណាប្អាយទៅលើរដ្ឋធម្មនុញ្ញនិងនីតិវិធីច្បាប់របស់កម្ពុជា
សូមជម្រាបថាសាលាដំបងរាជធានីភ្នំពេញកាលពីថ្ងៃទី2ខែកក្កដាឆ្នាំ2024បានប្រកាសសាលក្រមផ្ដន្ទាទោសមេខ្លោងនៅសកម្មជនមេដាធម្មជាតិចំនួន10នាក់ដាក់ពន្ធនាគារពី6ឆ្នាំទៅ8ឆ្នាំនិងពិន័យជាប្រាក់ចំនួន10លានរៀលពាក់ព័ន្ធការប្រមាថអង្គព្រះមហាក្សត្រនិងរួមកំណត់ក្បត់ការសម្ដែងផ្ដន្ទាទោសលើក្រុមសកម្មជនបដិថានីដោយសារតែកាលពីក្នុងឆ្នាំ2021ក្រុមសកម្មជនមេដាធម្មជាតិបានជាប់ចោតពីបទប្រមាថព្រះមហាក្សត្រនិងបទរំលោភកម្រិតក្បត់ក្រោយពីបែកធ្លាយវីដេអូកិច្ចប្រជុំមួយដែលពួកគេជជែកគ្នានៅពេលនោះ។